សូមស្វាគមន៍មកកាន់សធាតុ Tech Review វិលមកជួបគ្នាជាមួយនឹងកលឹះខ្លីមួយអំពីរបៀបដោះស្រាយអេក្រង់ទូរស័ព្ទ iPhone គាំងពីដំបូងខ្ញុំអត់ចង់ផុស YouTube ទេពាក់ព័ន្ធនឹងកលឹះតូចនេះមួយក៏ប៉ុន្តែខ្ញុំជួបច្រើន Messenger ផងមក direct ផងដូច្នេះខ្ញុំក៏សម្រេចចិត្តផុសធ្វើវីដេអូនេះផ្ញើឲ្យគាត់ហើយក៏ដូចផុស YouTube តែម្ដងទៅអញ្ចឹងជាពិសេស iPhone 11ជួបប្រទេសច្រើនគឺកាលណាយើងលេងច្រើនវាខាតវាជាប់ទៅហើយយើងយកទៅសាកឲ្យពេញគឺវាគាំងបដ ாய் គឺរបៀបនេះបងប្អូនមើលគឺយើងអាចសាកបានគឺយើងយកឆ្នាំងសាកមកសាកបានអូខេហ្នឹងចឹងវាចេញសាកធម្មតាចេញភ្លើងធម្មតាតែ screen វាយើងមិនអាចប៉ះបានយើងមិនអាចមូតាណាបានទេហើយក៏យើងអាចចុច power button បានយើងចុច hold យូរទៅចេញ series តែម្ដងឲ្យយើងនិយាយអញ្ចឹងវីដេអូខ្លីនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីដោះស្រាយអញ្ចឹងយើងត្រូវ hold power button កន្លែងបិទទូរស័ព្ទហ្នឹងហើយនឹង volume ចុះក្រោមយើង hold រយៈពេល5សកុង hold ជាមួយគ្នាហ្នឹងហើយយើងនឹងឃើញកន្លែងបិទទូរស័ព្ទហ្នឹងតែម្ដងអញ្ចឹងយើងslide វាដើម្បីបិទអូខេចឹងរងចាំវាបន្តិចដើម្បីឲ្យវាស្ងប់អារម្មណ៍បន្តិចមិញវាដូចថាគាំងដូច stress យើងលេងច្រើនពេកយើងលេងច្រើនពេកទៅវា stress វាអញ្ចឹងយើងធ្វើអីក៏គិតអត់ចាញ់ទេដូចមនុស្សភាំងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីយើងបង្ខំវាដោយបិទប្រើប៊ូតុង2ជាប់គ្នាបិទទៅក៏បានសម្រេចណាបញ្ជាក់ម្ដងទៀតគឺ power button hold youហ្នឹងហើយនេះយើងបើកវិញណាមិញយើង hold ជាមួយនឹង power button និង volume down volume ចុះក្រោមបន្ថយសំឡេងចុចឲ្យស្មើគ្នា5សកុងនេះយើងឲ្យវាប្រហែលទុកកន្លះនាទីយើងបើកឡើងវិញដល់ចុច power button ធម្មតាអញ្ចឹងវានឹង restart បើកទូរស័ព្ទនឹងឡើងវិញហើយអញ្ចឹងវាអត់មានអីកើតឡើងទៀតទេគឺត្រូវបានដោះស្រាយបញ្ហាតូចនេះប៉ុន្តែបើបងប្អូនមិនដឹងក៏អត់ដឹងដែរបងប្អូនមួយចំនួនគាត់សួរខ្ញុំថាក្នុង YouTube គាត់អត់មានអញ្ចឹងយើងដាក់តែ passcode មកគឺរួចរាល់ហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនបងប្អូនមិនទាន់បាន subscribe channel ខ្ញុំបងប្អូនទើបតែមើលលើកទី1សូមបងប្អូនចុច subscribe ពីក្រោមមកហើយចុច like ឬក៏ comment បើសិនបងប្អូនមានបញ្ហាផ្សេងទៀតខ្ញុំនឹងដោះស្រាយជូនបាទអរគុណច្រើនជម្រាបលាបាទ